ទូកំពូលដួងចិត្តរបស់លោកអឹងសុកលីត្រៀមខ្លាយទៅជាម្ដាយគេហើយជាលើកដំបូងនៅក្នុងឆាកជីវិតនៅទីបំផុតភរិយារបស់លោកអឹងសុកលីគឺកញ្ញាបាទគឺអ្នកនាងអប់សុគន្ធកញ្ញាបានប្រាប់ដំណឹងល្អដល់ទស្សនិកជននិងអ្នកគាំទ្រទាំងអស់គ្នាអំពីការទទួលបានបុត្រដំបូងក្រោយពីរៀបការបានជាង2ខែនេះនៅលើទំព័រ Facebook Page របស់អ្នកនាងអប់សុគន្ធកញ្ញាបានបង្ហោះនៅរូបតំណាងមួយអំពីការពោពោះព្រមទាំងសរសេរថាពួកយើងកំពុងតែរងចាំការមកដល់របស់គាត់ដោយបន្ថែមជាមួយនឹងភាសាអង់គ្លេសថា We care but we are waiting for you baby មិនតែប៉ុណ្ណោះក្លាញីប្រចាំផលិតកម្មរស្មីហងមាសថែមទាំងដាក់ take ឲ្យ K BLK baby ដែលជាឈ្មោះកាត់របស់ស្វាមីនិងអ្នកនាងផ្ទាល់តែម្ដងព្រោះជាមួយពាក្យថាទីរក់ដែលបញ្ជាក់កាន់តែច្បាស់ថាអ្នកនាងបាទអ្នកទាំងពីរបានคล้ายទៅជាឪពុកម្ដាយរបស់គេហើយនៅក្នុងពេលនេះបាទនេះគឺជាព័ត៌មានខ្លីៗមួយទាក់ទងទៅនឹងអោបសគុណកញ្ញាគាត់បានបង្ហាញដំណឹងល្អបាទហើយ baby ដែលគាត់មាននៅក្នុងផ្ទៃពោះបាទគាត់មានផ្ទៃពោះគឺពីអតីតហើយបាទនេះគឺតាមការបង្ហាញរបស់អ្នកនាងអប់សុគន្ធកញ្ញាហើយក៏ជាដំណឹងល្អសម្រាប់អ្នកទាំងពីរដែលបានទទួលនៅហើយក៏ជាការរងចាំនៅសមាជិកថ្មីបាទជាកូនរបស់គាត់ហើយគាត់មិនទាន់ដឹងថាជាកូនប្រុសឬក៏កូនស្រីនោះទេបាទប្រហែលជាអាច1ខែ2ខែ3ខែ4ខែបាទប្រហែល4ខែអីបានអាចដឹងថាកូនស្រីឬក៏កូនប្រុសបាទអញ្ចឹងព័ត៌មានដែលខ្ញុំបានលើកឡើងតាក់ទងទៅនឹងអប់សុគន្ធកញ្ញាបង្ហាញពីពោះបាទពីផ្ទៃពោះបាទរយៈពេលបានពីសប្តាហ៍ហើយនេះក៏បានបញ្ចប់ឥឡូវយើងចូលទៅព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងលោករិនសាវ៉េតសម្រាប់ជិតរៀបការជាមួយនឹងប្រពន្ធថ្មីនៅក្នុងឆ្នាំ2020ដោយសារតែមានរឿងអញ្ចឹងសោះបាទតើលោករិនសាវ៉េតមានរឿងអ្វីបានជាសម្រាប់ជិតរៀបការជាមួយនឹងប្រពន្ធថ្មីទៅបាទខ្ញុំនឹងលម្អិតព័ត៌មាននេះតែម្ដងតារាចម្រៀងប្រចាំផលិតកម្មហងមាសលោករិនសាវ៉េតហៅកំសត់បានភ្ជាប់ពាក្យជាមួយនឹងគូស្នេហ៍ថ្មីជាអ្នកឆ្នៃកាបូបគឺអ្នកនាងលឹមកិច្ចបាទលឹមគីមកិច្ចនៅព្រឹកថ្ងៃសុក្រទី2ខែសីហាឆ្នាំ2019ដោយគ្រងដឹកដៃគ្នារៀបការនៅក្នុងឆ្នាំ2020ខាងមុខនេះហើយការរកប្រពន្ធថ្មីរបស់ម្ចាស់បុត្រមើច័ន្ទនឹកអូននៅពេលនេះក្រោយពេលដែលលោកបានរស់នៅជីវិតពោះម៉ាយជាង2ឆ្នាំមកហើយបន្ទាប់ពីភរិយាទី1បានទទួលមរណភាពចោលទៅដោយបន្សល់ទុកកូនប្រុសម្នាក់អាយុជិត10ឆ្នាំរិនសាវ៉េតថ្លែងថាខ្ញុំស្គាល់គាត់ជាង1ឆ្នាំមកហើយឥឡូវទើបបានភ្ជាប់ពាក្យជាមួយគ្នាពួកយើងក្រុមនឹងរៀបការនៅក្នុងឆ្នាំ2020ខាងមុខនេះហើយព្រោះបើការនៅក្នុងឆ្នាំហ្នឹងរៀបចំមិនទាន់ទេខ្ញុំសូមបញ្ជាក់ថាមូលហេតុដែលខ្ញុំត្រូវយកប្រពន្ធថ្មីនៅពេលនេះដោយសារតែពេលខ្ញុំចេញទៅជ្រៀងសំដែងនៅក្រៅប្រទេសអីពិបាកគ្មានអ្នកណាមើលកូនអញ្ចឹងមានប្រពន្ធនៅបាទមានប្រពន្ធទៅបានគាត់ជួយមើលថែមើលកូនឲ្យពេលឃើញបាទពេលយើងចេញទៅច្រៀងនៅឯបរទេសម្ដងនោះរិនសាវ៉េតមានប្រពន្ធទី1ឈ្មោះថាអ្នកនាងបាទអ្នកស្រីគុំសាវីដែលមានជំងឺមហារីកនិងទទួលមរណភាពកាលពីថ្ងៃទី23ខែមេសាឆ្នាំ2017នៅក្នុងអាយុ37ឆ្នាំក្រោយភរិយាស្លាប់ទៅតារាហងមាសរូបនេះបានរស់នៅជាមួយនឹងកូនប្រុសក្នុងស្ថានភាពពោះម៉ាយទៅហើយបានដាក់ហ៊ុនចូលគ្នាជាមួយនឹងមិត្តភ័ក្តិបើកហាងផឹកស៊ីវីរៈជនតែបានសេងវិញបាទបានសេងនឹងបានលក់ឲ្យគេវិញបាទកាលពីពេលថ្មីថ្មីនេះផងដែរដោយសារតែពោះម៉ាយហើយរស់នៅផ្ទះជួលទៀតទើបមុននេះរិនសាវ៉េតទទួលបានផ្ទះមួយល្វែងពីសម្ដេចតេជោហើយដើម្បីឲ្យជីវិតមានរស្មីឡើងវិញទើបពេលនេះតារាធ្លាប់មានប្រវត្តិកំសត់ជិះម៉ូតូកញ្ចាស់កណ្ដាលភ្លៀងធ្លាក់មិនឆេះរូបនេះត្រូវតែជួបប្រពន្ធថ្មីហើយគ្រងនឹងរៀបការនៅក្នុងឆ្នាំក្រោយនេះគេឃើញមានតារារួមអាជីព
ទៅអបអសាទររិនសាវេតភ្ជាប់ពាក្យប្រពន្ធថ្មីដូចជាលោកសំពូនមីឡាដាសវណ្ណមករាម៉ៃសុគន្ធជាដើមដែលពួកគេសុទ្ធសឹងតែជាតារាសម្ដែងការរីករាយបាទជាតារាសម្ដែងហើយក៏ជាតារាចម្រៀងផងដែរដែលនៅក្នុងនោះគឺសុទ្ធតែសម្ដែងការរីករាយព្រោះឃើញលោករិនសាវេតលេងរនៅរងាឯកាឲ្យរងាបេះដូងតទៅទៀតណាស់បាទអញ្ចឹងលោកសម្រាប់ចិត្តរៀបការជាមួយនឹងប្រពន្ធថ្មីដែលអ្នកស្រីមានឈ្មោះថាលឹមគីមកាច់បាទបាទយើងឃើញថាមានអីបាទយើងឃើញថាពួកគាត់ស័កសមគ្នាតែតែក្នុងនេះផងដែរគឺខ្ញុំសូមជូនពរឲ្យអ្នកទាំងពីររស់នៅជាមួយគ្នាប្រកបដោយសុភមង្គលសេចក្តីសុខគ្រប់ប្រការបាទហើយសូមឲ្យឆ្នាំ2020ដែលជាឆ្នាំត្រូវអ្នកទាំងពីររៀបការនោះសូមឲ្យទទួលបាននូវជោគជ័យស្រឡាញ់គ្នាដល់ចាស់កោងខ្នងបាទសូមអរគុណចំពោះការតាមដាននេះហើយឥឡូវយើងចូលទៅព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងត្រីស្អាតខុនច័ន្ទម៉ូណាថាបេះដូងនៅទំនេរក្រៅពីចែកផ្លូវពីសង្សាចាស់អតីត Fresh Seeker លេខ5កាលពីឆ្នាំ2013ខុនច័ន្ទម៉ូណាបានឲ្យដឹងថាពេលនេះបេះដូងរបស់នាងនៅមិនទាន់មានម្ចាស់ថ្មីថ្នាក់ខ្នងបំងអាននោះទីក្រោយពេលដែលនាងបានចែកផ្លូវគ្នាជាមួយនឹងសង្សាចាស់លោកសេងរតនៈមកនោះព្រោះរោគអ្នកថ្មីចេះតែមិនត្រូវចិត្តយ៉ាងណាម៉ូណាថាមានគេតាមស្រឡាញ់ច្រើនទាំងនៅក្នុងនិងក្រៅស្រុកផងដែររួមទាំងអ្នកធំអ្នកធំមួយចំនួនទៀតផងប៉ុន្តែស្រីស្រស់ម៉ូណាថាតំណែងតំណងរវាងនាងនិងអតីតសង្សារគឺប្រែមកជារាប់អានបាទមានន័យថាការប្រាក់ការមិនចុះសម្រងគ្នាតែប្រែទៅជាការរាប់អានគ្នាធម្មតាมันមានពាក់មុខយៈដាក់គ្នានោះឡើយបាទល្អចំពោះសង្សារបើយើងធ្វើអញ្ចឹងល្អជាងខុនច័ន្ទម៉ូណាវិចារថាតាំងពីខ្ញុំបាយសង្សារមកពួកយើងជួបគ្នារាប់អានគ្នាជាធម្មតាតើមិនមែនសត្រូវស៊ីសាច់ហត់ឈាមជាមួយនឹងគ្នានោះទេខ្ញុំមានអ្នកតាមស្រឡាញ់ច្រើនដែរទាំងនៅក្នុងនិងក្រៅស្រុកផងដែររួមទាំងអ្នកធំអ្នកធំក៏មានដែរក៏ប៉ុន្តែឥឡូវហ្នឹងអាចនិយាយបានថាខ្ញុំនៅទំនេរចែកតែម្ដងអត់ទាន់មានអ្នកថ្មីមកស្អំបែដងនោះទេព្រោះអ្នកស្រឡាញ់យើងសត្វតែមិនទាន់ច្បាស់លាស់ជាមួយនឹងយើងនៅឡើយសម្រាប់ខ្ញុំមិនមែនស្រឡាញ់តែប្រុសក្មេងទេគឺសំខាន់បរោះនោះស្រឡាញ់ខ្ញុំស្មោះនឹងគ្រួសាររបស់ខ្ញុំដែរទេអានឹងបានខ្ញុំអាចទទួលយកបានហើយក្រៅពីចែកផ្លូវគ្នាជាមួយនឹងសង្សារមកខុនច័ន្ទម៉ូណាទៅណាម្នាក់ឯងទៅណាម្នាក់ឯងដែលខុសពីមុននាងតែងតែបណ្ដើរគ្នាយ៉ាងត្រសងជាមួយនឹងអតីត Freshy Boy លេខ1សេងរតនៈកញ្ញាម៉ូណាវិចារថាទៀតពេលនេះអាជីពភាពយន្តរបស់នាងថតបានជាង10រឿងមកហើយតែនៅថ្ងៃខាងមុខនាងចង់មានមុខរបរថ្មីមួយនៅក្រៅសិល្បៈប៉ុន្តែមិនបោះទុនបានមិនបោះបង់ការសម្ដែងទេព្រោះនាងស្រឡាញ់សិល្បៈតាំងពីតូចមកម្ល៉េះបាននាងថាសម្រាប់ឆ្នាំ2019នេះក្រៅពីថតរឿងឲ្យទូរទស្សន៍ប៉ូលីប្រាំរឿងមុតរុស្សានិងរឿងអន្តៈស្នេហ៍នេះនាងក៏បានថតរឿងឲ្យពស់បាយ័ននិងពស់ហងមីផងដែរដែលត្រៀមចេញឆាប់ឆាប់នេះហើយប៉ុន្តែរឿងស្នេហ៍ថ្មីនេះបាទសូមអធិស្ឋានរឿងស្នេហ៍ហាថ្មីវិញច័ន្ទម៉ូណាថាឆ្នាំនេះនាងទើបអាយុ23ឆ្នាំចឹងមិនប្រញាប់ផ្ទះសាររោគអ្នកថ្មីមកភ្លាមភ្លាមនោះទេសំខាន់អ្នកដែលជាយល់ចិត្តនាងបានអ្នកទៅបាទបាននាងទៅទទួលយកបានបើសិនជាមនុស្សនៅក្មេងឬក៏ចាស់ក៏ដោយគាត់មិនសំខាន់ទៅលើថាស្រឡាញ់តែក្មេងទេបាទចាស់ក៏គាត់ស្រឡាញ់ដែរសំខាន់ឲ្យបរិយនោះចេះស្រឡាញ់ស្មោះត្រង់នឹងគ្នាហើយចេះស្រឡាញ់ក្រុមគ្រួសាររបស់នាងបាទគឺប៉ុណ្ណឹងគឺនាងអាចទទួលយកបានហើយបាទប៉ុន្តែសំខាន់ការស្រឡាញ់គ្នាក៏មានថាមានទ្រព្យមានសម្បត្តិអីដែរបើសិនជាយើងមានរបស់ពីរហ្នឹងស្រឡាញ់ស្មោះហើយប៉ុន្តែយើងស្រឡាញ់ស្មោះស្រឡាញ់គ្រួសារប៉ុន្តែយើងអត់មានប៉ុណ្ណឹងយើងក្រយើងអាចចូលចុះទេបើជាអត់ទេបាទដល់យើងមានដែរបាទអញ្ចឹងនៅក្នុងហ្នឹងគឺវាអាស្រ័យទៅលើការទទួលយករបស់ម៉ូណាបាទហើយបរោះដែលមានបាទមានបំណងស្រឡាញ់ទៅលើម៉ូណាបាទកុំទុកពេលយូរពេកអាច
គំនិតពិចារណាយូរពេកប្រយ័ត្នបាត់បង់អញ្ចឹងជាពេលវេលាល្អដែលម៉ូណាគាត់អត់ទាន់មានគូអញ្ចឹងអាចដាក់ពាក្យហើយទៅបាទបាទអញ្ចឹងខ្ញុំនិយាយនេះដូចជាមានដាក់ប៉ុន្តែវាជារឿងពិតសម្រាប់នារីនារីក៏ដូចជាបរិបរោះដែលគាត់ចង់មានគូស្នេហ៍អញ្ចឹងណាបាទបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share ជា Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា